umnum snaha srei kaoch chup thvoe oy met trumet yok kambat tang tao kap samlap khnea yang prai phsai praimat tusanikachun anyathok krong bat dambong ban reay samnang meik ban chea oy kamlang nei attakarathan nakobal krong bat dambong sahakar cheamuen kamlang karayalai nakobal promatton kamrak sral choh thvoe ka srauv chrieu rok chun dai dal mneak dael ban kap met phye chea chran kambat ban dal oy rong robos thun kal pi viliamong 19 ning 15 niti yop ថ្ងៃទី10ខែធ្នូឆ្នាំ2023យោងតាមប្រពုតិយអាញ្ញាធិការសមាគមតកិច្ចថ្លែងប្រាប់ភ្នាក់ងារ SPMU ប្រចាំការនៅខេត្តបាត់ដំបងបានឲ្យដឹងថាហេតុការដ៏រន្ធត់នេះ កាលឡើងនៅសង្កាត់ស្វាយប៉ោក្រុងបាត់ដំបងគណៈដែលជន់សងសាយរួមជាមួយនឹងមិត្តភ័ក្ដិនឹងគ្នាប្រារព្ធអំពើហិង្សាយ៉ាងសាហាវព្រៃផ្សៃលើមិត្តខ្លួនឯងម្នាក់ទៀតឲ្យរងរបួសធ្ងន់និងកំពុងសង្រ្គោះបន្តនៅឯមន្ទីរពេទ្យបងឯកខេត្តបាត់ដំបងសមាជិកបន្តឲ្យដឹងថាបន្តពីទទួលបានពរដំណៀននេះលោកវរៈសេនីយ៍ឯកពេជ្រសរ៉ែនអធិការនគរបាលក្រុងបាត់ដំបងបានបញ្ជាឲ្យកម្លាំងនៃអធិការដ្ឋាននគរបាលក្រុងបាត់ដំបងសហការជាមួយនឹងកម្លាំងការិយាល័យនគរប រដ្ឋមន្ត្រីបង្ក្រាបខុតខ្លួនបានជន់សងសាយម្នាក់ភ្លាមភ្លាមពាក់ព័ន្ធទៅនឹងករណីហឹងសាដោយចេតនានាំយកមកកាន់អ திகார ឋានឯកោបាល់ក្រុងបាត់ដំបងដើម្បីសូ្នោមកិច្ចប្រតិបត្តិការខាងលើនេះដែរធ្វើឡើងនាវេលាម៉ោងប្រហែល19:15នាទីត្រូវនឹងថ្ងៃទី10ខែធ្នូឆ្នាំ2023នៅត្រង់ចំណិចភូមិកម្មការសង្កាត់ស្វាយប៉ោក្រុងបាត់ដំបងដោយបានខុតខ្លួនជន់សងសាយម្នាក់ឈ្មោះវ៉ាងនិមិតហៅមិត្តភេទប្រុសអាយុ35ឆ្នាំស្គណៈនៅភូមិកម្មការសង្កាត់ស្វាយប៉ោក្រុងបាត់ដំបង قوم ជាមួយនឹងវត្ថុតាងកំបិតតាំងតោដងដៃចំនួនមួយដើមផងដែរយោងតាមចម្លើយសារភាពពីជនសង្ស័យបានសារភាពថាខ្លួនពិតជាបានកាប់ទៅលើជនរងគ្រោះពិតប្រាកដមែនដោយផ្ដើមចេញពីគំនុំក្នុងចិត្តហើយកន្លងមកក៏ធ្លាប់ឆ្លោះប្រកែកគ្នាជាច្រើនដងដែររហូតមានការវាយដំគ្នាទៅវិញទៅមកដោយដៃទៅទេហើយជនសង្ស័យវាយមិនឈ្នះទើបបានជាធ្វើសកម្មភាពដោយយកកំបិតតាំងតោដងដៃកាប់ទៅលើជនរងគ្រោះជាច្រើនកំបិតទៅលើឈ្មោះមើលហើយខ្លា ភេទប្រុសអាយុ23ឆ្នាំដែលជាមួយរួមការងារជាមួយគ្នានោះផងដែរដោយឡែកប្រពន្ធព័ត៌មានពីអ្នកកៀកចិត្តនិងបរោះទាំងពីរខាងលើបានបង្ហើបឲ្យដឹងថាជនដៃដល់និងជនរងគ្រោះអាចនឹងមានទំនាស់ដោយសាររឿងស្រីកំណាន់កោចជប់ដែលមេញាក់បានជាប់ចិត្តស្រឡាញ់ហើយមេញាក់ទៀតនោះនៅស្រឡាញ់ដែរទើបបង្កជាចំនួនផ្លូវចិត្តកើតជាគំនុំរហូតដល់ឈ្លោះប្រកែកវាយគ្នាតែម្ដង កាន់ឡងមកគេสังเกตឃើញអ្នកទាំងពីរដប់គ្នាទៅផ្ទះកោចជប់មួយកន្លែងនោះណាប៉ុន្តែมันដឹងយ៉ាងម៉េចបានជាមួយរយៈនេះពួកគេទាំងពីរបາຍជាឆ្លោះប្រកែកគ្នារហូតឈានទៅដល់ការកាប់សម្ລັບគ្នាបែបនេះទៅវិញយ៉ាងណាពេលនេះឈាមស្រ័យស្បៃហៅគឺម្នាក់ចូលពេទ្យឯម្នាក់ទៀតចូលដេកគុកព្រោះតែការយកកំហឹងមកដោះស្រាយបញ្ហាมันបានគិតពិចារណាឲ្យបានល្អដល់នោះ